សួស្តីអ្នករាល់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងមកធ្វើការបន្តការ reaction ទៅលើបទទី6របស់ Jet Vitamin Channel ជាងថា Jet Ski អូខេអញ្ចឹង Jet Ski កន្លែងហ្នឹងបើយើងបកជាខ្មែរគឺបកអត់ចេញទេបាទដាក់ dictionary បកអត់ចេញទេអូខេប៉ុន្តែ Jet Ski វាគឺជាឈ្មោះរបស់ម៉ូតូទឹកបាទយើងហៅថា Jet Ski ម៉ូតូទឹកណា So yeah កន្លែងហ្នឹងដែរខ្ញុំអត់ដឹងថាគាត់ចង់មានន័យថ្មីទេហើយនៅក្នុងបទចម្រៀងមិនដឹងថាគាត់និយាយពីអីដែរសូមយកបច្ចុប្បន្នដឹងយើងទៅតាមដានទស្សនាស្ដាប់ទាំងអស់គ្នាLike I'm always trying my best, try my best, best, best. Make it clean and fresh, yeah. Bring my brand new fresh, yeah. Bring my dung hot, dung hot, dung hot. You may have me don't chop it. Yeah, ba cái ta quạt.ប្រឹងអត់ដឹងហត់ទេខ្ញុំនៅតែហែបមិនទាន់ចប់បាទគឺគាត់នៅតែមានអារម្មណ៍ថាចង់ធ្វើនៅអ្វីដែលគាត់កំពុងប្រឹងហ្នឹង So yeah បាទអូខេចូលមកដំបូងគឺចាប់អារម្មណ៍ពាក្យថា I'll do it all myself បាទគឺគាត់នឹងធ្វើអ្វីទាំងអស់ហ្នឹងដោយខ្លួនឯង Like I always try my best ដូចអ្វីដែលគាត់ធ្លាប់ព្យាយាមធ្វើឲ្យល្អបំផុតកន្លងមកយ៉ាងនេះដូចដែលគាត់តែងតែចង់ធ្វើឲ្យវាល្អបំផុតអូខេ Do it on myself Like I'm always trying my best Try my best, best, best Make it clean and fresh បាទគេថា make it clean and fresh With my brand new face បាទគេថាធ្វើឲ្យល្អបំផុតហើយឲ្យ clean ឲ្យស្អាតទៀតឲ្យវា fresh ឲ្យវាស្រស់ស្រាយ With my brand new face បាទគេថា With my brand new fresh yeah, yeah.ប្រមដឹងហត់មិនហត់មិនហត់ខ្ញុំនៅហែមិនតន់ចាប់ពេល Yeah Deep it never stop Yeah PS Wait just like go Riding on the beat like a jet ski boy We trash it Make some noise AK3 Yeah yeah yoy Passing to the top A piece of joy PS Yeah Time ship boy We get lit Get it boy Overcome little fuck Start from bottom to the top And be cool non-stop Can be beat one down Yeah Everybody call me deep boyDavid. Yeah. Okay, did way David. No. Okay, và នេះគឺជាពាក្យកលាស់បាទចុះឡើងចុះឡើងរបស់ឈ្មោះគាត់អញ្ចឹងណាបាច់ធ្វើច្រើនទេ All my friend did it She do with this on the track AA Hey the whole crowd going crazy បបាំងដាច់ bass that's okay All my team so play as always Yeah your friend in industryYo, okay, ba គេថាអត់មាន friend in the industry ba គេថានៅក្នុង industry មួយហ្នឹងបាទ industry បកថាមិនភ្លេចបាត់ហើយបាទអ្នករាល់គ្នាបកខ្លួនឯងបាទនៅក្នុង industry មួយហ្នឹងគឺគាត់ no friend បាទ I don't trust nobody បាទគឺគាត់ជឿណាគេទាំងអស់ okay trust nobody yo for my damn still me pull up yeah. the lambo in the city pull up the lambo in the city bro yeah គឺអ្នកនរគ្នាដឹងហើយបាទគឺគាត់ទៅតទាញ lambo មួយយកមកជិះពេញ the city still me pull up the lambo in the city I do it on myself like I'm always trying my best try my best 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 make it clean and fresh yeahWe my brand new fresh Pramadang hot Nhiều này hai mình tôn cho bê Did we never stop Bây chốt lôi có Riding on the beat like a jet ski boy We trash it Make some noise AK3 Yeah, yeah, yoy Passing to the top A piece of joy PSP Time ship boy We get lit Get it boy Overcome little fuck Start from bottom to the top And be cool non-stop Don't be beat one down ខ្ញុំព្រមលើជាយើងគេហត់ទំលូលំហខ្ញុំមិនដឹងជាពេកកំពុងតែចាំងញាក់លកខ្ញុំមិនដឹងប្រសាររមនឈមរដំណងខ្ញុំមិនចេះបន្ថប់ទៅស្ថានមួយដល់កំរអត់ដឹងខ្លួនឯងមិនចាំបាច់ទឹករាញ់ចិត្តណាព្រោះយើងនៅខ្លួនឯងមិនចាំបាច់ទៅប្រាប់អ្នកណាខ្ញុំយេបាទឲ្យតម្លៃខ្លួនឯងមិនចាំបាច់ទៅក្រែងចិត្តអ្នកណាបាទបាទកន្លែងហ្នឹងគឺគាត់ចង់ប្រាប់យើងថាយើងត្រូវតែចេះឲ្យតម្លៃខ្លួនឯងបាទអញ្ចឹងយើងត្រូវស្គាល់ពីតម្លៃខ្លួនឯងហើយត្រូវចេះឲ្យតម្លៃខ្លួនឯងចាំបាច់ទឹករាញ់ចិត្តណាព្រោះយើងនៅខ្លួនឯងមិនចាំបាច់ទៅប្រាប់អ្នកណា
យ៉ាហើយផ្លូវដែលយើងដើរខ្លួនឯងមិនចាំបាច់ទៅប្រាប់អ្នកណាទេបាទអញ្ចឹងរាល់ plan របស់យើងរាល់ការកម្រោងឬក៏ផែនការជីវិតរបស់យើងយើងចង់ធ្វើនេះយើងចង់ធ្វើនោះអត់ចាំបាច់ត្រូវទៅប្រាប់អ្នកណាទាំងអស់បាទយើងគិតតែខ្លួនឯងឬក៏គិតជាមួយនឹងគ្រួសាររបស់យើងគឺវាជាការគ្រប់គ្រាន់ហើយបាទអញ្ចឹងយើងគ្រាន់តែដាក់គោលដៅហើយយើងធ្វើវាដើម្បីឲ្យទៅដល់គោលដៅនឹងទៅពេលខ្លះនៅពេលដែលយើងប្រាប់ណាគេឬក៏មិត្តភ័ក្តិមនុស្សជុំវិញខ្លួនយើងច្រើនពេកគោវាជារឿងមិនសូវល្អមែនដែរគឺអាចធ្វើឲ្យគេបែងជើងបាទវាគណិតជាមួយនឹងបាត់មុនបាទខ្ញុំធ្លាប់និយាយនៅក្នុងបាត់មុនដែរបាទពាក់ព័ន្ធនឹងគោលដៅរបស់យើងឬក៏plan ជីវិតរបស់យើងផែនការជីវិតរបស់យើងយើងចង់ធ្វើអីយើងចង់ធ្វើអីយើងអត់ចាំបាច់ទៅប្រាប់គេទេបាទហើយយើងត្រូវតែប្រយ័ត្នមែនតើចំពោះមនុស្សនៅជុំវិញខ្លួនយើងបាទយើងមិនត្រូវឲ្យគេដឹងរឿង personal យើងទាំងអស់ពេកទេអូខេ Yeah that's right All right តោះទៀតខ្ញុំមានកំណត់គិតឲ្យដាក់ so far control love is not be superstar សូមពីគិតថាខ្ញុំក៏វិញក្រៅសាលាតែបន្តបិជាយ៉ាងណា make another history ខ្ញុំនឹងបោះត្រាមួយជីវិតនេះអស់ចា1លានដុល្លារ I believe in destiny I told you I see the future I believe in my shit and make it louder all my neck control make it fire set PS3 that folder feel like a jet ski boy we crash it make some noise AK3 yeah listen to the top a piece of joy PS Yeah. Boy, yeah. We crash it, make some noise AK3, yeah, yeah, yoy Pressing to the top, a piece of joy yeah. PS, beat, time ship, boy We get lit, get it, boy Get it, boy Start from bottom to the top And be cool non-stop Then be beat, born up yeah. Born up, yeah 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 Get it, boyMake it lit. Get it, boy. Yeah. Okay. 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 Very nice, man. Then, ba mui bot mui bot bok kwat kư yeah, atanai si jmrau. Hai nang vi mien atanai to phjop khnie, sach rieng to phjop khnie pi mo bot te mo bot phong dae ba kư tha very nice, man. Then. Okay, mui bot ni. Ba jet ski. Okay.បាទអញ្ចឹងអរគុណខ្លាំងមែនទែនសម្រាប់ការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តសម្រាប់អ្នកមកថ្មីកុំភ្លេចចុច Subscribe និងចុចសញ្ញារូបកណ្ដឹងផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីបន្តទៅពីខ្ញុំបាទបងរិទ្ធនៅពេលនេះខ្ញុំបាទលីសិនហើយ I'll see you guys in the next reaction Peace